ឯងមើលកាហ្វេកិនមិនសិនហើយទឹកត្រពាំងយើងពណ៌ដូចគ្នាបេះបិទដាក់តែស្ករទៅដោះគោមកហូបបានហ៎ ឯងឈួតទេណាយកទឹកនេះខួនដែរតែផឹកចេះតែមានហ្មង ឯងនៅអារ៉ាប់គេបូមប្រេងហើយយើងអត់ប្រេងបូមយើងបូមកាហ្វេលក់លួចសុទ្ធ គឺឯងឯងហើយផឹកកើតដែរ ឆ្ងាញ់ ផ្អែមហ៎បងឆ្ងាញ់បងហ៎អូពេលឆ្ បង ងាញ់ អើយចាប់កែវទៀតមកបងកែវទៀតមក ចំរ៉ែមនឹងថ្នាក់ហ្នឹងហេไอ้จอนี่มันเกิดไอ้กินเลยเจ้าอันเว้ย អេផឹកកាហ្វេឡើងទៅដូច អូនេះយានកាហ្វេទីទៀតបែកជុំលោកកាហ្វេវាទៀតចៅឯទៀតយានកាហ្វេបែកដល់ស្រាត អេកាហ្វេនេះទឹកត្រពាំងអញពណ៌ដូចគ្នាអូអញលុយសុទ្ធអូឯងតាមហ្នឹងយើងមានបាត ហើយមានអីគេ ឯងមើលកាហ្វេកិនមិនសិនហើយទឹកត្រពាំងយើងពណ៌ដូចគ្នាបេះបិទដាក់តែស្ករទៅដោះគោមកហូបបានហ៎ ឯងឈួតទេណាយកទឹកនេះខួនដែរតែផឹកចេះតែមានហ្មង ឯងនៅអារ៉ាប់គេបូមប្រេងហើយយើងអត់ប្រេងបូមយើងបូមកាហ្វេលក់លួចសុទ្ធ ហើយផឹកកើតដែរ កើតដាក់តែស្ករសដាក់ទៅដោះគោមកដូចកាហ្វេកិនហើយ វាមិនដែលអ្នកផឹកមិនដឹងទឹកត្រពាំងមិនដឹងទឹកកាហ្វេ ឯងដាក់តែស្ករសដាក់ដោះគោមកផ្អែមផ្អែមកាត់ជាតិអស់ហើយគេអត់ដឹងទេលុយសុទ្ធហ៎ គឺឯងឯងហើយផឹកកើតដែរ ហឹមភ្លក់មើល គឺឯងខ្ញុំភ្លក់វិញឯងមិនភ្លក់ ខ្ញុំអ្នកប្រសោតធម្មតាគេមិនឲ្យអ្នកប្រសោតនឹងភ្លក់ទេគេឲ្យអ្នកដែលត្រូវគេប្រសោតនឹងភ្លក់បើងាប់ងាប់អ្នកត្រូវគេប្រសោតនឹង ស្អីឯងសុកចិត្តឲ្យប្រពន្ធងាប់ ឯងងាប់មិនអីទេព្រោះឯងជាស្រីហើយបើខ្ញុំងាប់បានណាប្រសោតទៀត អូឯងមកជើងកដាលមុខឡើយសុកចិត្តឲ្យប្រពន្ធងាប់ ឯងណាបើឯងងាប់ខ្ញុំយកប្រពន្ធមួយទៀតបានតែបើអ្នកប្រសោតងាប់ពិបាករណា ស្អប់យាយឈួតចឹង ចុំយកបែនេះឈួតមកធាក់អ្នកប្រសោតហ្នឹង ប្តីគេសុកចិត្តស្លាប់ដើម្បីប្រពន្ធហើយឯងសុកចិត្តឲ្យខ្ញុំងាប់ បានណាប្រសោតហើយវ៉េ ហៅឡូបង អាឡូខ្មៅហើយលឺសូរសំឡេងម៉ូតូប្រឹងមកអាបោជីទៀតហ៎ ចា ណែឈប់ហ៎ឈប់អាបោជីទៀតប្រយ័ត្នបាក់បូមម៉ូតូអញប្រាប់ឲ្យ ចាបងបើពុកលេងឲ្យបងអញជិះម៉ូតូទៀតហើយខ្លាចបាក់បូម អីគេអូនម៉ូតូឯងក៏បាក់បូមផុយមួបែ គាត់ឃើញបងឯងជិះទម្លាក់កលុកហើយមួលថែមចឹងមិនគាត់លេងឲ្យជិះហ្នឹងណា អីគេអូនមកជីលាក់កលុកចង់អីអុកខ្នងមកចែអត់យកខ្លះទេយកខ្លះទេលោកមើលអើស្អីគេបងអាចអាចក្បែរស្អីគេកាហ្វេហើយភ្លូបងឲ្យហ្វ្រីអត់ទេខ្លាចបងឲ្យគិតលុយអូនឯងភើបងឲ្យហ្វ្រីអីចាអូនចាប់កាហ្វេ ឲ្យតែបាននៅក្បែរបងស្អីក៏អូនញ៉ាំដែរ បងសុំទៅយកពីរមកមកឯងឲ្យយកពីរមកណែតោត ឆ្ងាញ់ ផ្អែមហ៎បងឆ្ងាញ់បងហ่ะថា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 មែអូនឆ្ងាញ់មែនបាទឆ្ងាញ់ហ៎បងបើចឹងខ្ញុំសុំតទាំងអស់ណាអរគុណហ៎បងយើងខ្លាចជាអ្នកមានហើយអូពេលឆ្ បង ងាញ់ អើយចាប់កែវទៀតមកបងកែវទៀតមក ចំរ៉ែមនឹងថ្នាក់ហ្នឹងហេ ឯងញ៉ាមើលភ្ញៀវបានល្អអធិស្ឋានផងអ៊ំភ្ញៀវច្រើនពេកហើយកាហ្វេឡើងចៅម៉ែងហូបឡើងកើតអ៊ំបានមហូបឡើងកាហ្វេខ្ញុំ ឯងបែអាបែកឯងខ្វេឯងគ្មានម៉ាស៊ីនផងឲ្យបានទឹកខ្វេណាច្រើនម៉េះ អ៊ំ ខ្ញុំមានម៉ាស៊ីនកិនកាហ្វេមែនតែខ្ញុំមានដូងរ៉ែកាហ្វេនោះមកតាពាំងផឹកអត់អស់ទេ ឯងបែអាបែកយកទឹកទៅពាំងគោស្កគេផឹកហ្នឹង ជុំយ៉ាអញមិញបើនិយាយខុសមួយម៉ាត់ខុសបានមួយដុំអិតហ្នឹងហ่ะណែកាហ្វេ ហត់ឯងមកល្ងាចចិត្ត1000កែវអី អោណាយកកាហ្វេអីយកកាហ្វេក្តៅបងជុំយ៉ាតសើបងសនចេះកាយតាពាំងមិនចេញកាហ្វេអើអូនដីបងជាប្រភេទដីរ៉ែកម្រអញ្ចឹងវាជាអណ្ដូងកាហ្វេ ណែអូនកាហ្វេក្តៅអឺមឈ្ងុយពួកកាហ្វេមកបងអានេះគេមិនហៅមេកាហ្វេគេហៅស្ដេចរ៉ែកាហ្វេហ្មងបងអង្សននៅឯបងអង្សនអង្សននោះនៅកន្លែងរ៉ែកាហ្វេបងកន្លែងគាត់មានទទួលត្រាំដល់គាត់បងដឹងម៉េចមិនតែសួរអង្សនបើថាត្រាំបានអញត្រាំដែរអេមិនអីអូនណាដូងកាហ្វេបង កាហ្វេនឹងដោះគោស្មើគ្នាអស់ហើយឥឡូវណែត្រាំអត់បងយក100000អេបើ100000ត្រាំឡូវអើបើចឹងត្រាំអីចឹងម្នាក់100000មួយថ្ងៃត្រាំតែ100នាក់លុយសុទ្ធបងអូយតិចស្រួលខ្លាំងណាស់តែស្ទើរដោះគោតិចបងអត់អីអូនបើថាស្ទើរយើងបងថែមដោះគោឯងតងូតទឹកសម្រាវខ្ញុំជប់ដល់ប្រហែលលក់ទួលភ្លឺហើយលុញ អូតាមប៉ុណ្ណឹងសធំរ៉ែបងអើយអើទៅវិញងូតទៅស្អាតចំចូលដេកប្រយ័ត្នចំឲ្យស៊ីសអឆ្អឹងបាទបងតាមប៉ុណ្ណេះសជាអាស៊ីមូសទៀតអូអាស៊ីមូសឯងអានេះមែអូនណាស់បងអាស៊ីមូសឯសចាអញខារេអានៀងបងដាក់កាហ្វេមួយកែវទៀតបងឆ្ងាញ់ខ្លាំងហ่ะអូខេអូនអីអីគេចូលមកវិញ ណែអូនអឺមឈ្ងុយហ៎បងអើយបងហឹមមិញបែកដួមិញដោយទឹកមាត់ខ្ញុំតោទឹកមាត់ឯងណែខ្ញុំស្ដោះនេះមែនបើដួគោដល់គោហឹមអឹមតបាតឯងតតាមចប់បាត់ហ่ะអានោះផឹកតិចហ៎ បងបើឃើញទឹកមាត់នោះដែរទឹកមាត់ដែរម៉េចមិនដល់ពុយហើយសនដួមកគោមកដល់គោហើយផឹកតិចអឺចប់បាត់ហើយអូនហើយបងផឹកអស់ហើយធ្វើម៉េចអូអត់អីបងអត់អីអស់ហើយចូលយ៉ាកាហ្វេលីទឹកមាត់ប៉ុណ្ណឹងណូចទៅជាតិអើម៉េចគាត់ផឹកអស់ហើយបងផឹកអស់បាទអូន បងមានកំណត់មួយ បងចង់បង្កើតលុយឲ្យច្រើនឥឡូវចេះឯងធ្វើ BA បង BA គេបងធ្វើជា BA ហ្នឹងតំណាងផលិតផលបងឥឡូវឯងថតវីដេអូឲ្យបងមកវីដេអូ2រៀលកន្លះហើយមួយខែថតតែ20វីដេអូចូលយ៉ាលុយសុទ្ធអីជុំភ្ញៀវម្សិលមិញមកប្រហែល1000នាក់ហើយថ្ងៃនេះមកតែប៉ុណ្ណឹងអេប្រហែលជាអត់ឆ្ងាញ់មើលទៅ អឺផឹកយូរទៅទឹកទៅពាំងទៅពាំងទៅមែននេះទឹកទៅពាំងមែនតែឈ្ងុយដល់គូមានអីឆ្ងាញ់តា សំខាន់ឈ្ងុយភក់រសជាតិផ្អែមផ្អែមឆ្អុយឆ្អុយមកនៅអារ៉ាប់មួយកែវខំ50រៀលកាហ្វេនេះប្រឹងផឹកកាហ្វេអសរតិចទៀតងាប់ ហើយងាប់អីគេ អ្នកផឹកម្សិលមិញប្រហែល100នាក់ចូលពេទ្យទាំងអស់ស្ទះពេទ្យពេញហ្នឹងឥឡូវងាប់ពេទ្យអស់មួយ ហើយងាប់អីគេហើយអ្នកផឹកកាហ្វេងាប់ទៅងាប់ពេទ្យវិញ រីអាចហ្នឹងហើយពេលអាឡ័យមើលអ្នកជំងឺអត់បានស៊ីបាយខ្យល់គោងាប់ពេទ្យមួយបាត់ បាទឯមីតឆ្ងាយកុំយកពាក្យចាមរាមកវាយលុកកាហ្វេគេពុំល្បី អញបានហាមហីអញហាមប្រៃនេះតើផ្ទះតដីអោបគ្នា អឺអាណាទៅអោបគ្នាថ្ងៃត្រង់មិនទៅទៅមុនគូទឹកចាំហ៎ ចាប្តីចង់ឲ្យតងូតទឹកចាំមុនណាតែខប្រាប់កុំផឹកច្រើនពេកប្រយ័ត្នងាប់ វា វាមិនដែលណាផឹកកាហ្វេងាប់អាប៉េ ខ្ញុំអរគុណពូច្រើនហើយដែលជួយគាំទ្រកាហ្វេខ្ញុំអីគេប៉ោប៉ោណាដំឡូងឆាបអរិជនីរសជាតិសារាយសមុទ្រអឺដំឡូងឆាបរាជនីរសជាតិឈីសនេះឆ្ងាញ់មែនអឺបើដំឡូងឆាបរាជនីរសជាតិសារាយសមុទ្រនេះរឹតតែឆ្ងាញ់អឺបើដំឡូងឆាបរាជនីរសជាតិ BBQ នេះក៏ឆ្ងាញ់ដែរ popcorn រាជនីរសជាតិឈីនេះឆ្ងាញ់ណាស់អាប៉េអឺស្រួយឆ្ងាញ់ណាស់អាគុត អឺ popcorn រាជនីរសជាតិសារាយសមុទ្រនេះឆ្ងាញ់យ៉ាបើ popcorn រាជនីរសជាតិ BBQ នេះក៏ឆ្ងាញ់ពូដំឡូងឆាបនិង popcorn រាជនីនេះរចនារូបរាងថ្មី មានរសជាតិស្រួយឆ្ងាញ់ញ៉ាំជក់មាត់អាចធ្វើជាអាហារសម្រន់សម្រាប់ញ៉ាំលេងពេលជុំគ្នា ឬមើលកុននិយាយទៅញ៉ាំនៅកន្លែងណាក៏បានដែរអឺឆ្ងាញ់គ្រប់រសជាតិហ្មងពូដំឡូងឆាបនិង popcorn រាជនីនេះផលិតមកពីដំឡូងនិងពោតខ្មែរដែលប្រមូលទិញពីប្រជាកសិករខ្មែរហើយជាផលិតផលខ្មែរសុទ្ធ100%អឺឲ្យមកកញ្ចប់តម្លៃបាអូនណាមកកញ្ចប់តែ500រៀលទេពូអឺតែ500រៀលហើយទៅរកទេណាបានអូនណាងាយស្រួលទិញណាស់ពូតាមតូបតាមផ្សារនិយាយទៅកន្លែងណាក៏មានលក់ដែរអឺសំខាន់ផលិតផលខ្មែរទៀតណាណែពូយើងចូលរួមគាំទ្រផលិតផលខ្មែរដើម្បីលើកស្ទួយសេដ្ឋកិច្ចជាតិយើងសនដុំហងត្រាំដល់គោទៀតទេបងអូនឯងសោះប៉ុណ្ណឹងបើចាំមកត្រាំទៀតទេចាំខែក្រោយចាំមកត្រាំងាប់ហើយអាប៊ីឯងចុះឯងសសម៉េះអូថ្ងៃខ្មៅជាងឯងទៀតហ្នឹងហើយថ្ងៃនេះសមកម៉េះអឺឯងត្រាំដល់គោលោកចែទេចឹងអានេះត្រាំដល់គោមិនតិចលីទេអានេះប្រហែលជាត្រាំផងផឹកផងបាត់សដល់ថ្នាក់ហ្នឹងអត់បានផឹកទេពូត្រាំដល់គោសុទ្ធ ឥឡូវអាប៊ីវាជា BA នៅកន្លែងដងរ៉ែកាហ្វេខ្ញុំហើយបើពូចង់ត្រាំកាហ្វេដល់គោដូចវាម្នាក់តែ100000នេះធានាតែសដល់ជាតិក្រោយ តោះបងខ្ញុំត្រាំឡូវលីឲ្យពាក្យថាคลิก តោមចាប្រពន្ធឯងមិនទៅដល់ផ្ទះដល់គូទឹកដូបើបានមកត្រាំដល់គោអសនេះមិនដឹងសមិនទៅតើពូ100000 100000ហៅមីងមកត្រាំដែរមកឯងប្រតកមកជិះមកជិះនៅតអត់វាជិះទៀតមានខ្មៅនេះវ៉ៃអីយ៉ានេះញៀនកាហ្វេពូអាអូនហ្នឹងភ្លក់កាហ្វេខ្ញុំមុនគេយេស្អីគេយ៉ាផឹកកាហ្វេបងឯងឥឡូវរៀបពេញពេទ្យទាំងអស់តែតែងាប់ឯងបងឯងឯងប្រាប់ថាកុំឲ្យនឹងជិះម៉ូតូយ៉ាត់បាក់បងម៉ូតូយល់អត់ខ្មៅខ្ញុំយល់តែខ្ញុំប្រាប់បងនោះថាអ្នកផឹកកាហ្វេគាត់នៅតែរៀបអាចបងណែអូនណែកុំចេះតែនិយាយឯងមើលអាពីរនោះផឹកផងងូតផងឥឡូវមានអីណា ពូអានេះផឹកច្រើនពេកឥឡូវងាប់មួយបាត់ហើយ អឺ